អៃកដំមជួនតារារដ្ឋមន្ត្រីព្រឹទ្ធភូអមនាយករដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការกระทรวงពាណិជ្ជកម្មតំណែងរបស់អៃកដំប៉ានសូទសាក់រដ្ឋមន្ត្រីกระทรวงពាណិជ្ជកម្មនិងអៃកដំឡានធានលីអភិបាលតំបន់ស្វ័យ자치ខ្វាងស៊ីនៃសាធារណរដ្ឋប្រជាមិន្ទចិនបានអញ្ជើញចូលរួមជា អក្យធបតីក្នុងវេទិកាស្ដីទីការជំរុញពាណិជ្ជកម្មនៅវិនិយោគកម្ពុជាចិនខ្វាងស៊ីនៅស្ថាប័នកេសូហ្វីតែលភ្នំពេញភូគីត្រាមានមតិស្វះគមឯកឧត្តមឡានធានលីមានសេចក្តីសោមនស្សរីករាយដោយមានកិត្តិយសបានជួបសម្ដែងការគួរសមចំពោះសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងបានទទួលស្វាគមយ៉ាងកក់ក្តៅពីក្រសួងពាណិជ្ជកម្មអមឡុងពេលនៃការបំពេញទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជា ចំណងមិត្តភាពកម្ពុជាចិនបានក្លាយជាមិត្តភាពត្បូងពេជ្រនារឆ្នាំ2023នេះគឺគម្រប់ខួបទី60នៃកិច្ចដំណាក់តំណងការទូតនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរតាមរយៈកិច្ចសហប្រតិបត្តិការកម្ពុជាចិនក្រោមគម្រងផ្លូវមួយខ្សែប្រវត្តិមួយក្នុងការកសាងសមាគមជោគវាសនាតែមួយនិងមានកិច្ចព្រងព្រៀងពាណិជ្ជកម្មកម្ពុជាចិន បានជំរុញឲ្យកិច្ចការអភិវឌ្ឍសេដ្ឋកិច្ចពាណិជ្ជកម្មវិនិយោគនិងកសកម្មកាន់តែស៊ីជម្រៅនិងកាន់តែរឹងមាំបន្ថែមទៀតជាស្ដែងតំបន់ស្វាយយ៉ាត់ខ្វាងស៊ីបានធ្វើការតំណាក់តំណងយ៉ាងចិតស្និតជាមួយកម្ពុជាដែលកម្ពុជាបានអញ្ជើញចូលរួមពិព័រណ៍ចិនអាស៊ាននៅទីក្រុងណានីងជារៀងរាល់ឆ្នាំ ឆ្លៀកក្នុងឱកាសនេះដែរឯកឧត្តមសោមអញ្ជើញថ្នាក់ដឹកនាំកម្ពុជាជាពិសេសក្រសួងពាណិជ្ជកម្មចូលរួមក្នុងពិព័រណ៍ចិនអាស៊ានលើកទី20នៃវេទិកាពាណិជ្ជកម្មនិងវិនិយោគនៅទីក្រុងណានីងប្រទេសចិននៅខែកញ្ញាឆ្នាំ2023នេះពេលខាងមុខនេះ ថ្លែងក្នុងវេទិកាដ៏មានសារៈសំខាន់នេះឯកឧត្តមរដ្ឋមន្ត្រីព្រឹទ្ធបុរអមនាយករដ្ឋមន្ត្រីបានជំរាបជូនអំពីការដឹកនាំដ៏គង់ខ្ពស់របស់សម្តេចនាយករដ្ឋមន្ត្រីក្នុងការចូលរួមពិព័រណ៍ចិនអាស៊ានកន្លងមកដើម្បីជំរុញកិច្ចសហប្រតិបត្តិការគ្រប់ជ្រុងជ្រោយរវាងកម្ពុជាចិន ក្រមមឹករដ្ឋាភិបាលកម្ពុជាបានផ្ដល់ការលើកទឹកចិត្តដល់ទូតជននិងវិនិយោគិនបរទេសតាមរយៈការអនុគ្រោះពន្ធនិងកិច្ចសម្រោបស므រពាណិជ្ជកម្មឲកាន់តែមានភាពងាយស្រួលនិងកាន់តែមានទំនុកចិត្តខ្ពស់ជាស្ដេចដែងទឹកប្រងពាណិជ្ជកម្មសេរីកម្ពុជាចិនបានជួយជំរុញធរមានមុនកែបង្អសម្រាប់ប្រទេសកម្ពុជាបន្ទាប់មកគឺកិច្ចប្រងពាណិជ្ជកម្មសេរីកម្ពុជាកូរ៉េនិងកិច្ចប្រងពរ OCEP ហើយថ្មីថ្មីនេះបានបានចប់ជាផ្លូវការនាការចោះច men... ាកិច្ចប្រងពងព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយរវាងកម្ពុជាអមិរ៉ាត់អារ៉ាប់រួមហើយក្រុងនឹងចោះហត្ថលេខានាពេលខាងមុខនេះឯកឧត្តមរដ្ឋមន្ត្រីព្រឹទ្ធបុរអមនាយករដ្ឋមន្ត្រីបានបន្តថាកម្ពុជាបានបង្កើតមជ្ឈមណ្ឌលពាណិជ្ជកម្មឯករាជ្យកម្ពុជានៅសាធារណរដ្ឋប្រជាមេនិតចិនចំនួន10ទីតាំងក្នុងក្រុងបើចំនួន5បន្ថែមទៀត ក្រមការគាំទ្រនិងកិច្ចសហប្រតិបត្តិការល្អរវាងប្រទេសទាំងពីរឯកឧត្តមបានបញ្ជាក់ជូនសហគមន៍ក្រមហ៊ុនចិនពីខ្វាងស៊ីដែរអញ្ជើញមកទេសនកិច្ចនៅព្រះរាជាណាចក្រកម្ពុជានាពេលនេះសូមធ្វើការបណ្ដាក់ទុននិងវិនិយោគនៅប្រទេសកម្ពុជាលើការផលិតនិងកែច្នៃផលិតផលកសិកម្មដែលកម្ពុជាមានទីផ្សារនាំចេញទៅសហភាពអឺរ៉ុបបណ្ដាប្រទេសនៅក្នុងតំបន់និងលើពិភពលោក អៃកដំសង្ឃឹមថាការចូលរួមពីពលជនអាស៊ីាក្នុងវេទិកាពាណិជ្ជកម្មនិងវិនិយោគនាខែកញ្ញានៅទីក្រុងណានីងប្រទេសចិននឹងជួយជំរុញកិច្ចសហប្រតិបត្តិការពាណិជ្ជកម្មនិងវិនិយោគរវាងប្រទេសទាំងពីរបន្ថែមមួយគម្រិតទៀតក្នុងវេទិកានេះដែរក៏មានពិធីចោទហៅតเลขាលើគម្រោងអាជីវកម្មរវាងក្រមហ៊ុនកម្ពុជាចិនចំនួន11 តើត້ອງនឹងកិច្ចសហប្រតិបត្តិការលើការជំរុញវិស័យដាំដុះនិងកែច្នៃផលិតផលកសកម្មផងដែរតសននិកជនជាទីគោរពនិងជាទីមេត្រីពិធីចែងលទ្ធផលឆ្នោតវត្ថុអនុសាវរីយ៍លើកទី31 នៃសាខាកកបាត់ក្រហមកម្ពុជាខេត្តស្វាយរៀងនៅទីស្នណៈការកកបាត់ក្រហមកម្ពុជាខេត្តស្វាយរៀងបានធ្វើពិធីចេញផលិតផលឆ្នោតអនុសាវរីយ៍លើកទី31ក្រមមធបតីភិបលោកជំទាវឌួងវណ្ណាប្រធានកិត្តិយសសាខាលោកជំទាវហាវច័ន្ទសេរីទេពចៅភិរុនអនុគណៈកម្មាធិការសាខា ស so, ូមបញ្ជាក់ថ to ាការលក់ស្លឹកឆ្នោតមានរយៈពេល30ថ្ងៃតាមការបែងចែកទៅតាមក្រុងស្រុកទាំង8នឹងតាមមន្ទីរអង្គភាពនានាក្នុងខេត្តចំពោះធ ACTIVA ដែលទទួលបានពីការចំណាញ់ក្នុងសេវាកម្មនេះសាខានឹងផ្ដោតជូនទៅអនុសាខាទាំង8ក្រុងស្រុកដើម្បីប្រាស្រ័យក្នុងការឆ្លើយតបដល់ជនរងគ្រោះមហន្តរាយនៅតាមសហគមន៍របស់ខ្លួន មុនចេញលទ្ធផលឆ្នោតលោកជំទាវហាវចាន់សេរីទី2ចៅភិរុនមានប្រសាសន៍ថាអរិយ្យពេល16ឆ្នាំកន្លងផុតទៅចាប់ពីឆ្នាំ2007ដល់ឆ្នាំ2023ជារៀងរាល់ឆ្នាំសាខាបានធ្វើពិធីចេញលទ្ធផលឆ្នោតវត្ថុអនុស្សាវរីយ៍ចំនួន2លឺក្នុងមួយឆ្នាំ ក្នុងពេលបនចរឆ្នាំនិងបនភុំបិនជាឱកាសឲ្យមន្ត្រីរាជការបុគ្គលិកនិងប្រជាជនយើងបានចូលរួមចំណែកក្នុងសកម្មភាពមនុស្សធម៌តាមរយៈការតែងសិលក្ខណោតនិងផ្សងសំណាងត្រូវរង្វាន់អនុសាវរីយ៍ដោយហេតុនេះហើយបានសាខាដាក់ចេញនៅផែនការសកម្មភាពប្រចាំឆ្នាំលេខ11ស្របតាមយុទ្ធសាស្ត្រនៃវិស័យអតិភិបទី4នៃកាកបាទក្រហមកម្ពុជា គឺការអភិវឌ្ឍស្ថាប័នការចែងច្បាស់នេះមិនមែនសម្រាប់ក្រុមហ៊ុនឬក៏បុគ្គលណាម្នាក់នោះឡើយគឺអនុវត្តក្នុងចលនាកាកបាទក្រហមក្នុងការងារគារគងមូលនិធិដើម្បីត្រដรงសកម្មភាពមនុស្សធម៌នៅថ្នាក់សាខានិងអនុសាខាកាកបាទក្រហមកម្ពុជាក្នុងក្រង់ស្រុកទាំង8 ក្នុងនាមឯកឧត្តមម៉ែនវិបុលប្រធានគណៈកម្មាធិការសាខាលោកជុំទៀវសូមសំណែងក្នុងការអបអរសាទរស្វាគមន៍ក្នុងវិយដំឡែកខ្ពស់ចម្ពោះលោកជុំទៀវលោកលោកស្រីថ្នាក់ដឹកនាំនិងមន្ត្រីរាជការបុគ្គលិកកងកម្លាំងទាំង៣ប្រជេតព័រ័តនៅតាមក្រុងស្រុកដែលកន្លងមកក៏ដូចជាបច្ចុប្បន្នតែងតែបានជួយគាំទ្រនិងតេញសិលក្ខឆ្នោតវត្ថុអនុស្សាវរីយ៍ក្នុងគោលបំណងចូលរួមចំណាយធ្វើវិភាក ਤੀ នតាមលទ្ធភាព ទស្សនៈរកច្រើនតាមឆន្ទៈផ្ទាល់ខ្លួនសម្រាប់ប្រទដងសកម្មភាពមនុស្សធម៌ផងក្នុងការផ្សពងសំនាងត្រូវរង្វាន់ផងជាលទ្ធផលរង្វាន់ทองរទ្យូន Morning Series 2009ចំនួន2គ្រឿងមួយគ្រឿងបានទៅលោកមឹកកំហេងនៅឃុំស្វាយអង្គស្រុកស្វាយជ្រុំមួយគ្រឿងទៀតបានទៅលោកស្រីនាងសារ៉ានៅឃុំរៀងបន្ទីស្រុកកំពង់រត ម៉ូតូ Honda Wave 110ស៊េរី2023ចំនួន3គ្រឿងបានទៅលើប្រជាពលរដ្ឋនៅស្រុកស្វាយទៀប1គ្រឿងមន្តីនៅមន្តីពាណិជ្ជកម្មខេត្ត1គ្រឿងនិងនៅកងរាជអាវុធហត្ថខេត្ត1គ្រឿងនិងរវាន់1ចំនួនទៀតត្រូវបានមកបើកជាបន្តបន្ទាប់នៅសាខា ព្រឹត្តិការណ៍សនកិច្ចជិតិក្រុមនឹងជិតិមិត្ត្រៃព័ត៌មានដែលក្រមការងារទទួលបានពីខេត្តតាកែវគឺឯកឧត្តមអភិបាលខេត្តតាកែវបានអញ្ជើញជាតបដីចុះជួបសំណេះសំណាលជាមួយសមាជិកក្រមប្រឹក្សាឃុំមេឃុំមេភូមិនៅឃុំរវៀងអភិបាលខេត្តតាកែវឯកឧត្តមបុជភីបានធ្វើការកានរំលឹកនិងណែនាំបន្ថែមទៀតទៅដល់អញ្ញាធមមូលដ្ឋានត្រូវតែយកមโนសញ្ចេតនា នឹងយកបេះដូងមកបំប្រាបងប្អូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានរបស់ខ្លួនឲ្យបានល្អនិងមានទំនួលខុសត្រូវខ្ពស់លើការងារថ្លៃនៅក្នុងឱកាសអញ្ជើញចុះជួបសំណេះសំណាលនិងស្ដាប់បញ្ហាប្រឈមនានាជាមួយនឹងសមាជិកក្រុមប្រឹក្សាខេមមេឃុំមេភូមិព័ន្ធនគរបានរដ្ឋបាលយុវជនភូមិខុំស្មានភូមិជំនួយការហេដ្ឋារចនាសម្ព័ន្ធមណ្ឌលសុខភាពនាយកសាលា អ្នកប្រតិចារនៅខុំរវៀងស្រុកសំរោងចំនួន7104អ្នកកាលពីព្រឹកថ្ងៃសៅរ៍ទី22ខែមិថុនាឆ្នាំ2023នេះឯកឧត្តមអ៊ុយភីអភិបាលខេត្តកៅបានមានប្រសាសន៍បន្តទៀតថាការប្រា ম នុសញ្ចេតនាដ៏ជ្រាលជ្រៅនិងយកបេះដូងដ៏ល្អរបស់មិនត្រីមូលដ្ឋានមកបំរើសេវាសាធារណៈដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាន រាជរដ្ឋាភិបាលនឹងបង្កើតទំនាក់ទំនងដ៏ល្អរវាងមន្ត្រីនិងប្រជាពលរដ្ឋហើយកាន់តែផ្ដោតទំនុកចិត្តក្នុងការជឿជាក់កាន់តែខ្លាំងពីសំណាក់ប្រជាពលរដ្ឋមកលើការដឹកនាំរបស់អាញាធមូលដ្ឋានរបស់យើងឯកឧត្តមអភិបាលខេត្តបន្ថែមទៀតថាប្រសិនបាចောင်းយកចិត្តនិងបេះដូងប្រជាជនសូមអាញាធមូលដ្ឋានគុំធ្វើការឬក៏ជាហត្ថលេខានៅក្នុងសាលាខុំ ប៉ុន្តែត្រូវតែចោះធ្វើការឬក៏ចុះផ្ដល់សេវាជូនពួកគាត់ឲ្យដល់ក្នុងផ្ទះតែម្ដងដូច្នេះចោះធ្វើសម្បត្តិកំណើតជូនកូនពួកគាត់ដែលเติបនឹងកើតចោះធ្វើសម្បត្តិអភិវីពាសម្បត្តិមរណភាពជាដើមនោះពួកគាត់នឹងសប្បាយចិត្តនឹងចំចាំនឹងការលះបង់ក្នុងនាមជាអាញ្ញាធមមូលដ្ឋានដែលជាអ្នកបំរើពួកគាត់ពិតប្រាកដជាមួយស្គនីនីដាអាយ៉ាដមអូចភាក៏បានណែនាំបន្ថែមទៀត ទៅដល់អញ្ញាធមមូលដ្ឋានពិសេសប៉ុន្តែនគរបារដ្ឋបាលខ្មុំត្រូវបង្កើនការសហការគ្នាជាមួយនឹងលោកមេខុមមេភូមិក្នុងការការពារទុបស្កាត់បង្ការនិងបង្ក្រាបក្រុមក្មេងទំនើងលបែងស៊ីសោមខុសច្បាប់គ្រប់ប្រភេទគ្រឿងញៀននិងរាល់បទល្មើសដទៃទៀតពោលគឺធ្វើយ៉ាងណាធានាសុខសន្តិភាពជូនប្រជាពលរដ្ឋនិងធានាឲ្យភូមិឃុំរបស់យើងក្លាយជា ភូមិឃុំមានសวัสดิភាពនិងភូមិឃុំមានតាការអភិវឌ្ឍន៍និងរីកចម្រើនស្ថានទូតឥណ្ឌាប្រចាំកម្ពុជាសហការជាមួយសមាគមក្នុងប្រទេសឥណ្ឌាក៏ដូចជាសមាគមឥណ្ឌាក្នុងប្រទេសកម្ពុជានិងក្រុមអ្នករដ្ឋ រានវិស័យបានរៀបចំកម្មវិធីរត់ដាំបីសមាជិកដែលមានរយៈចម្ងាយ5គីឡូម៉ែត្រនៅព្រឹកថ្ងៃទី23ខែមេសាឆ្នាំ2023នេះព្រឹត្តិការណ៍រត់ចម្ងាយ5គីឡូម៉ែត្រនេះរៀបចំឡើងពីព្រឹកប្រឡំដោយចាប់ផ្ដើមពីសួនច្បារវត្តបតុមរាជធានីភ្នំពេញកម្មវិធីនេះមានអ្នកចូលរួមរត់ប្រមាណ150នាក់មកពីសមាជិកនៃសមាគមអឌីក្នុងប្រទេសកម្ពុជា ព្រជាពលរដ្ឋខ្មែរនិងជនបរទេសផ្សេងនតីទៀតក៏បានចូលរួមផងដែរលោកចំទៀដីវ៉ាយ៉ានីខូបរូហ្គេតអាយការដ្ឋទូតឥណ្ឌាប្រចាំកម្ពុជាបានលើកឡើងថាការរៀបចំឲ្យមានការនេះគឺដើម្បីរំលឹកគូបកំណើតរបស់លោកបណ្ឌិត B R Ambika ដែលជាប្រមុខស្ថាប័នខ្ជាកករដ្ឋធម្មនុញ្ញនៃប្រទេសឥណ្ឌានិងជាមេដឹកនាំសិទ្ធិស៊ីវិល័យនៃប្រទេសឥណ្ឌា លោកជំទាវបន្តថាកម្មវិធីរដូវនេះក៏ដើម្បីអបអរដល់ជីវិតរស់នៅនៃការរួមចំណៃរបស់โลกបណ្ឌិតក្នុងការបណ្ដោះនៅគុណតម្លៃនៃរដ្ឋធម្មនុញ្ញក្នុងចំណោមប្រទេសឥណ្ឌានិងដើម្បីផ្សព្វផ្សាយនិងលើកកម្ពស់នៅសមាគមភាតរភាពមនុស្សជាតិសេរីភាពសិទ្ធិដីថ្លៃធ no សិទ្ធិដីស្រឡាញ់ លោកជំទាវឯកអគ្គរដ្ឋទូតក៏បានថ្លែងអំណរគុណដល់សមាជិកនិងដៃគូសម្រាប់ភាពជោគជ័យនៃការដំណើរការលោកជំទាវចាត់ទុកបណ្ឌិតថាជាអ្នកកែតម្រង់សង្គមប្រកបដោយចក្ខុវិស័យមេធាវីនិងស្ថាបត្យករនៃរដ្ឋធម្មនុញ្ញរបស់ប្រទេសឥណ្ឌាហើយបានលើកឡើងថាការបង្រៀនរបស់គាត់ស្ដីពីសមាសភិបយុទ្ធធរនឹងនៅតែបន្តជំរុញនិងដឹកនាំយើងឆ្ពោះទៅសង្គមមួយដែលមានភាពប្រសើរ នៅក្នុងអំឡុងព្រឹត្តិការណ៍នោះក៏មានការតាំងពីពណ៌ឫខតដែលបង្ហាញពីការរួមចំណែករបស់លោកបណ្ឌិតដែលគាត់គឺជាប្រធានគណៈកម្មាធិការព្រៀងច្បាប់រដ្ឋធម្មនុញ្ញឥណ្ឌាដំបូងនិងឫខតរបស់គាត់ជាមួយអ្នកដឹកនាំប្រវត្តិសាស្ត្រនានា លោននេះជាទីមេត្រីព័ត៌មានជាបន្តទៅទីនេះដែរគឺមជ្ឈការកម្មសិទ្ធិចំនួន352គ្រួសារមកពីឃុំបសែតទទួលបានការបិទខ្សែជាសាធារណៈនៅឯកសារនិកាវិនិច្ឆ័យមជ្ឈការកម្មសិទ្ធិប្លង់រឹងស្របច្បាប់ លោកសៅរិទ្ធអភិបាលរងនៃគណៈអភិបាលស្រុកប៊ូសេតអញ្ជើញចូលរួមតាមកិច្ចប្រជុំផ្សព្វផ្សាយស្ដីពីការបិទផ្សាយទំនិន័យជាសាធារណៈនៅឯកសារនៃការវិនិច្ឆ័យសម្រាប់ការចោះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធដែលរៀបចំដោយមន្ទីររៀបចំដែនដីនគរូបនីយកម្មសំណងនិងសូរិយោដីខេត្តស្ថិតនៅភូមិចាស់ភូមិកន្លងនិងភូមិត្រពាំងធំខមប៊ូសេតស្រុកប៊ូសេតខេត្តកំពង់ស្ពឺ លោកកឹមឈុនលីអនុប្រធានមន្ត្រីរៀបចំដែនដីនគររូបន័យកម្មសំងងនៅសូរយាដែនខេត្តបានបញ្ជាក់ថាថ្ងៃនេះប្រជុំសព្វផ្សាយសក្តីប្រកាសបិទផ្សាយតណ្ណ័យជាសាធរណៈនៅឯកសារការវិនិច្ឆ័យលើខំបោះសេមានចំនួន3ភូមិមានក្បាលដែីចំនួនសរុប2476លោកអភិបាលរងស្រុកបានថ្លែងថាការចុះបញ្ជីដែីទលីមានលក្ខណៈជាប្រព័ន្ធអនុវត្តតាមនីតិវិធីដែលបានកំណត់ដោយច្បាប់ នៅបច្ចេកវិទ្យាទំនើបមានដំណ ላ ភៀបក្នុងការតទួខុសត្រូវដែលប្រទេសជាលឿនលើពិភពលោកកំពុងអនុវត្តនិងមានប្រសិទ្ធភាពលើការគ្រប់គ្រងដីធ្លីនេះជាការសំស្របបំផុតដែលបានកំណត់នៅក្នុងគោលនយោបាយដីធ្លីរបស់រដ្ឋអភិបាលដើម្បីលើកស្ទួយដល់ការអភិវឌ្ឍរបស់ប្រទេសជាតិ ជាប្រយោជន៍ប្រជាពលរដ្ឋជាម្ចាស់ដីផងគឺរដ្ឋគ្រប់ក្រងដីធ្លីបានទាំងដីរដ្ឋនិងដីឯកជនដែលធ្វើឲ្យរដ្ឋមានការងារស្រួលក្នុងការរៀបចំដែនដីរដ្ឋបាលដីធ្លីការបែងចែកដីនិងកាត់បន្ថយទំនាស់ដីធ្លីទីនីយសេរីភាពនៃការកាន់កាប់ដីធ្លីជូនប្រជាពលរដ្ឋនិងបំរើដល់ការវិនិយោគទៅទូទាំងបាននៅសិទ្ធស្រොបច្បាប់ខ្លះជាម្ចាស់ដីពិតប្រកប ដែលត្រូវបានការពារដោយច្បាប់និងធានាដោយរដ្ឋដែលអាចធ្វើការបង្កកបង្កើនផលឬក៏ប្រកបមុខរបរផ្សេងផ្សេងទៀតលើដីធ្លីរបស់ខ្លួនដោយគ្មានការព្រួយបារម្ភអាចប្រើប្រាស់បានកម្មសិទ្ធិដើម្បីផលប្រយោជន៍ផ្សេងផ្សេងក្នុងការប្រកបមុខរបរនិងអាជីវកម្មទន្ទឹមនោះលោកអភិបាលរងស្រុកសូមអោយបងប្អូនអាចជាម្ចាស់កបាទដីពីនិតផ្ទឹមផ្ទួតកបាទដីរបស់ខ្លួនរយៈពេល15ថ្ងៃគឺ កាត់ចាប់ពីថ្ងៃទី21ខែមេសារហូតដល់ថ្ងៃទី5ខែឧសភាឆ្នាំ2023ដើម្បីធានាបាននៅភៀបសុក្រិតត្រឹមត្រូវទាំងលក្ខណៈបច្ចេកទេសនិងលក្ខណៈច្បាប់ក្នុងអំឡុងពេលនៃការបတ်ផ្សាយនេះម្ចាស់ដីអ្នកកាន់កាប់ដីនិងអ្នកពាក់ព័ន្ធអាចធ្វើការកែតម្រូវឬដាក់ពាក្យបណ្ដឹងចុំតោះតវ៉ាបានប្រសិនបើពីនិត្យទៅឃើញថាមានកំហុសឆ្គងដោយត្រូវដាក់ពាក្យស្នើសុំ រឹសជំទាស់ចូលមកគណៈកម្មការរដ្ឋបាលមន្ត្រីដែលប្រចាំការនៅកន្លែងបិទផ្សាយតាមរយៈអញ្ញាធិភូមិឃុំសង្កាត់ហើយត្រូវបានធ្វើការស្រាវជ្រាវតាមការព្រមព្រៀងដោយគណៈកម្មការរដ្ឋបាលរៀងរាល់ម៉ោងធ្វើការដែលមានទីតាំងស្ថិតនៅស្នាក់ការភូមិកន្លង ក្នុងក្តីរំភើបឈានដល់ព្រឹត្តិការកីឡាដ៏ធំបំផុតនៅអាស៊ីអាគ្នេយ៍ដែលនឹងប្រព្រឹត្តទៅនៅប្រទេសកម្ពុជានៅរសៀលថ្ងៃទី22ខែមេសាឆ្នាំ2023នៅរាជធានីភ្នំពេញក្រុមហ៊ុន Viettel កម្ពុជា Metfone សហការជាមួយសហព័ន្ធយុវជនកម្ពុជាបានរៀបចំពិធីជាចាត់តារលេខាលើកកិច្ចសន្យាឧបត្ថម្ភសម្រាប់កីឡាកម្ពុជា ពិធីនេះប្រកផ្ឆ្លាងក្រោមអធិបតីភាពឯកឧត្តមអុកសទ្ធិជាតិអគ្គនាយកអគ្គនាយកកឋានអបរំកីឡានៃក្រសួងអប់រំយុវជននិងកីឡាលោកញងដិនធនអគ្គនាយករងក្រុមហ៊ុនមេតហ្វូនព្រមជាមួយប្រធានសហព័ន្ធទាំង5ប្រភេទកីឡាលោកគ្រូអ្នកគ្រូនិងកីឡាករជម្រើសជាតិជាច្រើនរូបទៀតផងដែរដោយមានបំណងចង់ជំរុញនិងផ្ដល់កម្លាំងចិត្តដល់ប្រតិភូកីឡាកម្ពុជា ក្នុងការវឹកហាត់និងប្រគួតឲ្យកាន់តែប្រសើរឡើងក្នុងការប្រគួតកីឡាស៊ីហ្គេមលើកទី32នេះពេខាងមុខក្រុមហ៊ុនមាតហ្វូនបានឧបត្ថម្ភកីឡាចំនួន5ប្រភេទរួមមានបាល់ទាត់ប្រដាកົນខ្មែរបេតង់បាល់ទេបុកកតាជាមួយនឹងថវិកាសរុបចំនួន25,000ដុល្លារ lain ក្នុងពិធីនេះលោកញ៉ុងឌិនថន ខ្លែងក្នុងពិធីនេះលោកញ៉ងឌិនធនអគ្គនាយករងក្រមហ៊ុន Metfone បានចែករំលែកថាសម្រាប់ Metfone ការយកចិត្តទុកដាក់នឹងការវិនិយោគលើកីឡាគឺជាការវិនិយោគនាពេលអនាគតនឹងសម្រាប់សក្កិភាពសហគមន៍ការឧបត្ថម្ភកីឡាកម្ពុជាគឺជាទំនួលខុសត្រូវរបស់ Metfone ដែលចូលរួមចំណាយក្នុងការអភិវឌ្ឍនិងលើកកម្ពស់គុណភាពនៃសកម្មភាពកីឡាកម្ពុជា នេ kia, Bref, à, bọn, thấy, th <laughs> ះក៏បង្កើតលក្ខណៈសម្រាប់កីឡាក្នុងការអនុវត្តនិងប្រកួតប្រកបដោយវិទ្យាសាស្ត្ររួមចំណាយក្នុងការពង្រឹងសមត្ថភាពក្រមដើម្បីបញ្ជាក់ចំហរបស់ខ្លួននៅក្នុងតំបន់និងអន្តរជាតិឯកឧត្តមអុកសទ្ធិជាតិបានទទួលស្គាល់និងកោតសរសើរចំពោះការស្រឡាញ់និងការរួមចំណាយរបស់មាតហ្វូនចំពោះវិស័យកីឡាកម្ពុជាក្នុងរយៈពេលជាច្រើនឆ្នាំកន្លងមកនេះ ជាមួយគ្នានេះឯកឧត្តមក៏បានបង្ហាញពីបំណងចង់បន្តទទួលបានការយកចិត្តទុកដាក់ពីក្រុមហ៊ុននឹងដៃគូសហការនីពេលខាងមុខថាពួកយើងនឹងព្យាយាមនឹងខិតខំច្នៃដូចដើម្បីសម្រេចបានលទ្ធផលល្អបំផុតតាមរដូវកាលដែលជិតការប្រកួតសូមជួនពក្រុមហ៊ុនតែងតែអភិវឌ្ឍកាន់តៃជោគជ័យនឹងរក្សាទំនាក់ទំនងល្អជំនាញអមដំណាកីឡាកម្ពុជា ព្រឹត្តិការណ៍កីឡាអាស៊ីអូគ្នេឆ្នាំ2023ត្រូវបានគេស្គាល់ថាជាស៊ីហ្គេមឆ្នាំ2023ឬក៏ស៊ីហ្គេមលើកទី32ព្រោះជាព្រឹត្តិការណ៍កីឡាលើកទី32ដែលជាព្រឹត្តិការណ៍ពហុកីឡាប្រចាំឆ្នាំក្នុងដំបងសមាជិកនេះនឹងប្រព្រឹត្តទៅនៅទីក្រុងភ្នំពេញប្រទេសកម្ពុជាចាប់ពីថ្ងៃទី5ដល់ថ្ងៃទី17ខែឧសភាឆ្នាំ2023 នៃជិលឹកទី1ហើយដែលកម្ពុជាជាប្រទេសម្ចាស់ផ្ទះស៊ីហ្គេមដែលព្រឹត្តិការណ៍នេះមានកីឡាចំនួន37ប្រភេទដែលមាន608វិញ្ញាសាត្រូវបានអនុញ្ញាតឲ្យចូលរួមប្រកួតជាច្រើនឆ្នាំមកនេះរួមជាមួយនឹងសកម្មភាពជីវកម្ម មេតពូនបានចាប់ដៃគូនឹងអមដំណាររដ្ឋាភិបាលធុរកិច្ចនិងប្រជាជនកម្ពុជាដើម្បីរៀបចំសកម្មភាពឧបត្ថម្ភនិងគ្រប់គ្រងចិញ្ចាចរានសម្រាប់ការអភិវឌ្ឍសហគមន៍ដែលមានទំហំទឹកប្រាក់សរុបប្រហូតដល់100លានដុល្លារភាពលេខគ្លគឺជាកូននយោបាយកាត់បន្ថយថ្លៃសិក្សានិងគ្រប់គ្រងដល់សម្សារនុសិស្សសិក្សាតាមអ៊ីនធឺណិត ដល់សេវាអ៊ីនធឺណិតឥតគិតថ្លៃសម្រាប់មន្ទីរពេទ្យនិងការថែទាំសុខភាពក្រៅពីនេះមាតហ្វូនក៏តែងតែយកចិត្តទុកដាក់និងមានការគ្រប់គ្រងច្រើនចំពោះសកម្មភាពកីឡានៅកម្ពុជាស៊ីហ្គេមក៏ឡងមកមាតហ្វូនបានអមដំណានិងឧបត្ថម្ភដល់ក្រមកីឡាកម្ពុជាកាលពីពេលថ្មីថ្មីនេះមាតហ្វូនទើបតែបានចូលរួមក្នុងកម្មវិធីអង្គរសង្គ្រានファンラン encycling ថ្តការទាំងអដែលបានមកពីការលក់សម្បត្តិគឺបានឧបត្ថម្ភដល់មន្ទីរពេទ្យមួយចំនួនផងដែរមិនត្រឹមតែប៉ុណ្ណោះជារៀងរាល់ឆ្នាំមេតហ្វូនចូលរួមឧបត្ថម្ភ500000ដុល្លារសម្រាប់ការប្រកួតកីឡាបាទតជាតិកម្ពុជានិងចូលរួមស្កលភាពជាច្រើនអមជាមួយកីឡាកម្ពុជាដែលទទួលបានការគាំទ្រពីរដ្ឋាភិបាលគណៈប្រតិភូកីឡានិងប្រជាជនទូតៀងប្រទេសកោតសរសើរផងដែរ ទេសនាគិលជិនទីក្រុមនឹងជីទីមិត្តិព័ត៌មានជីវៈសំខាន់សំខាន់ដែលលោកអ្នកនេះតើបានទេសនានៅពេលនេះចាប់តែប៉ុណ្ណេះកម្មវិធីបន្តលោកអ្នកបានទេសនានៅព័ត៌មានអន្តរជាតិវិញម្ដងខាងនេះខ្ញុំបាទព្រមទាំងក្រុមកាងារសូមអរគុណសូមគោរពលា